shape shape ប្រែតែទ្រង់ទ្រីសន្តានរូបរាងយើងហៅ shape out of time អស់ពេលដល់ពេល out of shape ប្រែថាអស់រាងពីមុនរាងស្អាតឥឡូវអស់រាងខូចរាងអស់លេងអញ្ចឹង you are out of shape now អូនឯងខូចរាងអស់ហើយហាត់ប្រាណម្ដងទៀតទៅ work out again បាទសូមគោរពជម្រាបសួរលោកឪពុកនិងម្ដាយបងប្អូនកូនសិស្សយើងទាំងអស់គ្នាជាទីគោរពស្រឡាញ់ឥឡូវនឹងយើងបន្តរៀនភាសាអង់គ្លេសរបស់យើងបន្តដល់ថ្ងៃទី20 day 20យើងមករៀនសង្កេតស្រៈ A ស្រៈ A បងប្អូនតាមពិតបងប្អូនខ្លះអាចឆ្ងល់អានឹងស្រៈអីគេបងប្អូនទៅរៀនពីវីដេអូទី1មកណាឥឡូវទៅវីដេអូមេរៀននេះទី20ហើយអូខេអញ្ចឹងយើងរៀនស្មើសំឡេងស្រៈ A មានដូចជាថា AY ក៏ស្រៈ A ជានិយាយកណ្ដាលក៏ AEA ក៏ AAY ក៏ AAI ក៏ AE ក៏អក្សរ A ដែរអញ្ចឹងយើងរៀនសង្កេតហើយរៀនពាក្យសំខាន់រៀនពាក្យប្រចាំថ្ងៃដែលស្មើសំឡេងអញ្ចឹងណាបងប្អូនណាហើយសម្រាប់បងប្អូនកូនក្មួយញាតិញោមជាពុទ្ធបរិស័ទទាំងឡាយដែលមានសៀវភៅនេះនៅក្នុងដៃហើយនោះបើកមកទំព័រទី83ណាបងប្អូនណាអូខេយើងនឹងរៀនជាមួយគ្នាតោះឥឡូវយើងមកមើលសំឡេងនេះអក្សរ A I នេះបងប្អូនសំឡេងវាក៏ស្មើនឹងស្រៈ A ដែរឥឡូវយើងមើលចេះបានស្រួលយល់នេះបងប្អូនមើល AI A paid មិន paid ទេ A paid ខ្ញុំប្រែថាបានចំណាយឬក៏បានចាយហើយបានបង់ហើយអាហ្នឹងគេថា paid អូខេឧទាហរណ៍ they paid me $1 per month អូខេ1k dollar 1k នេះ 1k dollar នេះប្រែថា$1000 k នេះគឺស្មើ1000អាពាក្យកាត់ពេកណាបងប្អូនបាទអញ្ចឹង 1k បើថាស្មើនឹង1000 so they paid me $1k per month ពួកគេគឺចំណាយលុយឲ្យខ្ញុំគឺថា$1000ក្នុងមួយខែបើថាបង់ប្រាក់ខែខ្ញុំឬក៏ចាយឲ្យខ្ញុំគឺមួយខែគឺចឹងពួកគេបាទបានចាយឲ្យហើយមកពាក្យមួយទៀត laid នឹងដល់ laid បាទប្រែថាបានរៀបបានទុកបានដាក់ណា laid វាបាទមកពាក្យថា lay បងប្អូនបាទតែវាជាអតីតកាលនេះ he laid the book on the table បានន័យថាគាត់តម្រៀបមកពាក្យថា lay អញ្ចឹងវាអតីតកាលរបស់ lay ទៅជា laid he laid the book on the table គាត់បានតម្រៀបសភៅនៅលើតុអញ្ចឹងគាត់ laid it on the table អូខេបាទមកពាក្យមួយទៀត main ស្រៈ A main អត់ប្របាទេចម្បងឬក៏សំខាន់ main អូខេបាទឧទាហរណ៍គេថាម៉េច my main point is to motivate people my main point ពាក្យថា main កន្លែងនេះគឺសំដៅសំខាន់ឬក៏ចម្បង my main point ប្រចំណុចសំខាន់របស់ខ្ញុំគឺ is to motivate people ពាក្យថា motivate ប្រែថាជំរុញលើកទឹកចិត្ត to motivate somebody ឲ្យគេមានកម្លាំងចិត្ត motivate people បាទអញ្ចឹង my main point ចំណុចសំខាន់របស់ខ្ញុំ is to motivate people ចំណុចសំខាន់របស់ខ្ញុំគឺជំរុញលើកទឹកចិត្តមនុស្សឲ្យគេចេះនេះនោះអញ្ចឹងណាបងប្អូនបាទមកពាក្យមួយទៀត train ពាក្យថា train ប្រែថារថភ្លើងណាបងប្អូនខ្ញុំចង់សាកជារថភ្លើងពីបាត់ដំបងទៅពេញម្ដងបងប្អូន you should come by train it's faster you should come by train ប្រែថាអ្នកគួរតែមកby train ដែលធ្វើដំណើរដោយរថភ្លើង it's easy បាទជាស្រ័យបងប្អូនក្តៅទេបងប្អូនបាទ you should come by train it's faster okay faster នឹងលឿនជាងមកមួយទៀត rain បាទ rain បាទភ្លៀងជាកិរិយាសព្ទណា it rained heavily yesterday night
ពាក្យថា yesterday night យើងប្រើថាយប់ម្សិលមិញ yesterday night យប់ម្សិលមិញ it rained heavily ពាក្យថា heavily ប្រែថាយ៉ាងធ្ងន់តែដល់ពេលពាក្យយើងប្រែសម្រួលន័យមកប្រែថាភ្លៀងខ្លាំងណាភ្លៀងធ្ងន់ហ្នឹងគឺភ្លៀងខ្លាំងហ្នឹងហើយ it rained heavily yesterday night អូយប់ម្សិលមិញភ្លៀងមកតែហឹងមកដល់ភ្លៀងដូចហែកមេឃភ្លៀងដូចខឹងគេពីកលណាបាទមកមួយទៀត A E I G H ក៏ស្មើនឹងសំឡេងស្រៈ A ដែរឧទាហរណ៍បាទថាម៉េចទៅបាទអីគេ V A V នេះ E I G H ស្មើនឹងស្រៈ A ដែរ V បាទ V ជាគ្រាសព្ទប្រែថាថ្លឹងរៀនចំណាំវិញណាបងប្អូន How much do you weigh How much do you weigh ប្រែថាតើអ្នកឯងគីឡូប៉ុន្មាន How much do you weigh បាទ friend នឹងប្រែអញ្ចឹង How much do you weigh អ្នកឯងគីឡូប៉ុន្មានហើយឥឡូវហ្នឹងបាទកុំសួររឿងគីឡូធុញណា8 E I G H ណា T 8អានេះអានថា8បាទ8ឧទាហរណ៍ Will we meet at 8 o'clock Will we meet at 8 o'clock យើងជួបគ្នាម៉ោង8អូខេអត់ម៉ោង8ជួបគ្នាបានទេណាប់ចិត្តបាទអូខេអញ្ចឹងអក្សរ AY នេះក៏ស្មើនឹងសំឡេងស្រៈ A ដែរនេះ AY នេះបាទឧទាហរណ៍ say បាទនិយាយឧទាហរណ៍ Don't say such words to hurt me Don't say such words to hurt me កុំនិយាយពាក្យសម្ដីអញ្ចឹង to hurt me បញ្ឈឺចិត្តខ្ញុំណា Don't say such words កុំនិយាយពាក្យអញ្ចឹង to hurt me hurt somebody ធ្វើឲ្យគេឈឺចាប់អញ្ចឹងបែរថាកុំនិយាយពាក្យអញ្ចឹងមកបញ្ឈឺចិត្តខ្ញុំ Don't say such words to hurt me អូខេបាទ day AY day ឧទាហរណ៍បាទគេថាម៉េចបាទ What day is today What day is today នឹងអានថា today What day is today ថ្ងៃអីនោះ What day is today មកមួយទៀត May បើខែយើងមកខែឧសភាបងប្អូនខែ5ណាខែឧសភាឧទាហរណ៍ I was born on Friday 5th of May I was born on ខ្ញុំកើតនៅខែនៅថ្ងៃសុក្រថ្ងៃទី5ខែឧសភាណា I was born on Friday 5th of May អូខេបាទ payment ប្រែថាម៉េចប្រាក់ខែឬក៏ការបង់ payment ប្រាក់ខែឬក៏ការបង់ណាបងប្អូន How was your payment when you worked there How was your payment ប្រែថាហើយចុះប្រាក់ខែអ្នកឯងមិនដែរ when you worked there នៅពេលអ្នកឯងធ្វើការនៅហ្នឹងណាភាសាខ្មែរយើងចង់និយាយថាពេលអ្នកឯងធ្វើការនៅហ្នឹងប្រាក់ខែគេគិតមិនដែរឃើញទេhow was your payment when you work there work ណា work ទៅធ្វើការណាធ្វើទៅ I don't know បាទ play ER ទៅជា player អូខេបាទឧទាហរណ៍ he's a great player of the team he is a great player ពាក្យថា a great player ប្រែថាអ្នកជាកីឡាករដ៏ឆ្នើម of the team នឹងក្រុមអញ្ចឹងគេថា Messi ហ្នឹងគឺជាកីឡាករដ៏ឆ្នើមមួយនៅក្នុងក្រុមឬក៏ប្រចាំក្រុមអញ្ចឹងយើងអាចនិយាយថា Messi is the great player of the team អូខេបាទមកមួយទៀតអក្សរ A ជន់ជាអ្នកកដាលអក្សរ E នៅខាងចុងនេះក៏ស្មើនឹងសំឡេង A ដែរឥឡូវយើងមើលឧទាហរណ៍នេះបងប្អូនបាទអក្សរជន់ជាអ្នកនេះស្រៈ A ជន់ជាអ្នក E នៅខាងចុងសំឡេងវាក៏ស្រៈ A ដែរ play អូខេhate sorry បងប្អូនបាទអានេះស្រៈ A ទេណាខ្ញុំបានដកវា A ស្រៈ A បងប្អូនភ្លេចដកនេះបាទ She hated me a lot at first. She hated ប្រែថាស្អប់
នាង hated me ប្រែថានាងស្អប់ខ្ញុំសម្បើម at first ដំបូងឡើយនាងឃើញមុខខ្ញុំស្អប់ប៉ុន្តែយូរទៅស្រឡាញ់ខ្ញុំម្ដងខ្ញុំចឹងឯងដំបូងឡើយឃើញមុខគេស្អប់តែយូរទៅខ្ញុំល្អគេស្រឡាញ់ខ្ញុំ she hated me a lot អូដំបូងឡើយនាងស្អប់ខ្ញុំសម្បើមមកឃើញមុខខ្ញុំស្អប់ម្ដងតែមានអីខ្ញុំដាក់អន្ទាក់ស្រឡាញ់ខ្ញុំរហូតដល់សប្តាហ៍ថ្ងៃអូខេ name បាទ Hello what's your name Hello what's your name សួស្ដីតើអ្នកឈ្មោះអ្វីទៅ What's your name បាទអូខេ make make ប្រែតែធ្វើឬក៏បង្កើត make ឧទាហរណ៍គេថាម៉េច It makes me cry all the time I see it it នឹងសំដៅដល់រឿងអីមួយណា makes me cry ធ្វើឲ្យខ្ញុំស្រក់ទឹកភ្នែកធ្វើឲ្យខ្ញុំយំ all the time នៅពេលគ្រប់ពេលដែលខ្ញុំ see it ឃើញវាឧទាហរណ៍ថាយើងឃើញរូបថតអនុស្សាវរីយ៍ដែលយើងឈឺចាប់អីចឹងទៅក៏យំចឹងណាបងប្អូនបាទ so it makes me cry all the time វាធ្វើឲ្យខ្ញុំយំគ្រប់ពេលដែលខ្ញុំ see it ឃើញវាឃើញវត្ថុឬក៏របស់អីមួយដែលជា yeah shade នៅខាងចុងយើងអានថាម៉េច shade ប្រែថាម្លប់ស្រមោលដូចម្លប់ដើមឈើម្លប់អីគេហៅថា shade អូខេឧទាហរណ៍បាទ grow a tree soon it will give you shade grow a tree ប្រែថាសូមដាំដើមឈើណាដាំដើមឈើឆាប់ it will give you shade វានឹងផ្ដល់ឲ្យអ្នកនៅ shade នឹងស្រមោលណា under the shade of my parent ក្រោមម្លប់បារមីនៃម្ដាយរបស់ខ្ញុំ shade គេម្លប់មិន shadow ត្រង់ទ្រាយបាទអញ្ចឹង shape ព្យញ្ជនៈ e នៅខាងចុងនេះស្មើស្រៈ a shape ប្រែតែទ្រង់ទ្រាយសន្តានរូបរាងអញ្ចឹងគេ shape អូខេនេះដូចអូនស្រីនេះ shape គេ aim បាទគេថាម៉េច you are out of shape now work out again you are out of shape ប្រែថាឯងខូចរាងអស់ហើយពាក្យថា out of shape បែរថាពីមុនរាងគាត់ស្អាតដល់ពេល out of shape បើសិនជា out of petrol អស់សាំងឃើញទេ out of time អស់ពេលដល់ពេល out of shape ប្រែថាអស់រាងពីមុនរាងស្អាតឥឡូវអស់រាងខូចរាងអស់លេងអញ្ចឹង you are out of shape now អូនឯងខូចរាងអស់ហើយហាត់ប្រាណម្ដងទៀតទៅ work out again បាទអក្សរ EA ក៏ស្មើនឹងសេស្រៈ A ដែរឧទាហរណ៍គេថាម៉េចទៅបាទbreak EAK break មិន break ទេ break ប្រែថាបែកបាក់ឬក៏បំបាក់ធ្វើឲ្យខូចណា break ឧទាហរណ៍ don't break your promise ប្រែថាកុំបំពានសន្យារបស់អ្នកឬក៏កុំក្បត់សន្យាយើងអាចប្រែអញ្ចឹងបាទកុំបំពានសម្ដីខ្លួនឯងឬកុំក្បត់សន្យា don't break your promise អូខេបាទឧទាហរណ៍មួយទៀត great ប្រែថាល្អណាស់អស្ចារ្យណាស់ great ឧទាហរណ៍ how great to see you here earlier how great អស្ចារ្យអីម៉េច to see you here ដែលឃើញតែឯង earlier ហ្នឹងមកពីបលឹមមកពីដំបូងគេមកលឿនបាទអាប៉ែហ្នឹងធ្លាប់តែយឺតតែថ្ងៃហ្នឹងមិនដឹងកាត់អីមកលឿនបដ ாய் ណាអញ្ចឹងពីអស្ចារ្យ how great to see you here earlier អស្ចារ្យមែនឃើញតែឯងមកលឿននៅទីនេះណាមកដល់ទីនេះលឿនណាអានេះអាន steak គេអាន steak បាទ steak ហ្នឹងសាច់ប្រទេសឬសាច់អាំងណាបងសាច់គោប្រទេសគេហៅ steak គោបាទ steak ហ្នឹងគឺសាច់អាំងសាច់ប្រទេសដែលគេដាក់លើនេះណាបងប្អូន I don't eat steak I don't eat steak បើតែខ្ញុំអត់ញ៉ាំសាច់ប្រទេសទេណាសាច់គោប្រភេទសាច់ណា I'm a vegetarian ពាក្យថា vegetarian យើងប្រែថាអ្នកតមសាច់អ្នកញ៉ាំអាហារបួសណា so I don't eat steak ខ្ញុំអត់ញ៉ាំសាច់គោទេសាច់ប្រទេសទេ I'm a vegetarian ខ្ញុំគឺជាអ្នកតមសាច់បាទ EY ក៏ស្មើនឹងស្រៈ A ដែរយើងរៀនចំណាំទៅបងប្អូនណាចំណាំពាក្យបាទចេះពាក្យកាន់តែច្រើនកាន់តែល្អ
gray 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 ពណ៌ប្រផេះបាទ gray ឧទាហរណ៍ gray hair means you get older gray hair ប្រែថាសក់ពណ៌ប្រផេះណាពណ៌រៀងបែកខ្លាណាមានន័យថា mean you get older ណាឯងចាស់ហើយ Okay ជាស្អីអំពូនអើយក្តៅពេកបាទ the a they បាទឧទាហរណ៍ថាម៉េច they told me about you already they told me បាទពួកគេបាននិយាយប្រាប់ខ្ញុំអំពីអ្នករួចហើយ they told me about you already ពួកគេបាននិយាយប្រាប់ខ្ញុំហើយពីរឿងរ៉ាវរបស់អ្នកឯងនោះ they told me about you already hey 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 អានឹងពាក្យយើងហៅលេងសួស្ដី hey ស្នាណា hey how have you been ណាបងប្អូន buddy អញ្ចឹង hey hey how have you been មិនសុខសប្បាយអាម៉ាក់ buddy នឹងសម្រាប់ដល់អាម៉ាក់ពួកម៉ាក់ហៅគ្នាក្នុងន័យស្នាហើយណាបាទអញ្ចឹងថ្ងៃនេះយើងរៀនស្រៈ A រៀនសង្កេតពាក្យមកហូហែមកប៉ុណ្ណឹងហើយសម្រាប់បងប្អូនដែលមើលវីដេអូនេះដល់ចប់ហើយត្រូវការជួយឧបត្ថម្ភខ្ញុំនៅក្នុងការផលិតវីដេអូមេរៀនគ្រាន់តែជួយជាវសភៅទាំង lain នេះបងប្អូនឆាតទៅ page នៃរៀនទៅមានបងប្អូនអូខេ So that's all for today thank you so much for watching see you next time